ក្រសួងសុខាភិបាលចេញសេចក្តីប្រកាសព័ត៌មានស្ដីពីផលប៉ះពាល់សុខភាពពីការប្រើប្រាស់គ្រឿងស្រវឹងយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលស្ដីពីការប្រើប្រាស់គ្រឿងស្រវឹងផ្ដល់ផលវិបាកយ៉ាងធ្ងន់ធ្ងរដល់សុខភាពសេដ្ឋកិច្ចនិងសង្គមជាពិសេសសមាជិកគ្រួសារមិត្តភក្តិរួមការងារនិងអ្នកដទៃផងដែរជាតិអកលក្នុងផលិតគ្រឿងស្រវឹង ប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ភ្លាមៗនិងរយៈពេលយូរក្នុងរយៈពេលតែពីទៅ2ទៅ3នាទីប៉ុណ្ណោះជាតិអកុលអាចជ្រាបចូលដល់គូក្បាលហើយអាចបង្ករោគសញ្ញាទៅតាមកំហាប់ជាតិអកុលការចាប់បាននិយាយច្រានចលនាអនថយកំហើយថយចុះនិងក្អួតចង្អោរឬបាត់បង់សមរម្យហើយការធ្វើតេស្តគ្រឿងស្រវឹងចរានពេកអាចបង្កឲ្យសន្លប់ប្រឈមនឹងជំងឺឆ្លងដូចជាជំងឺអេដស៍ នឹងជំងឺផ្សេងៗទៀតគ្រឿងស្រវឹងក៏បង្កឲ្យមានផលប៉ះពាល់រយៈពេលវែងដូចជាជំងឺក្រិនថ្លើមខូចថ្លើមជំងឺមហារីកមាត់បំពង់កបំពង់អាហារថ្លើមពូវៀនធំសូដន់លាក់និងលាក់ជំងឺមហារីកឈាមប្រព័ន្ធភាពសាមចောက်ខសោយងាយធ្លាក់ខ្លួនឈឺដោយសារការបង្ករោគបញ្ហាសុខភាពផ្លូវចិត្តជំងឺថប់បារម្ភជំងឺធ្លាក់ទឹកចិត្តមានជំងឺវង្វេងពេជាឈឺចរដោយវិចាំណាស់ ខ្ល้ายជាបកគលញៀនគ្រឿងស្រវឹងអសមត្ថភាពផ្លូវភេទជំងឺបៃដងនិងសូសាយឈាមជំងឺសូសាយឈាមគូកបាស្ទះឬបែកសូសាយឈាមគូកបាជំងឺខ្សោយសាច់ដុំនិងឆ្អឹងទារុក់មានការលូតលាស់មិនប្រក្រតីនៅក្នុងផ្ទៃស្រ្តីប្រើប្រាស់គ្រឿងស្រវឹងអំឡងពេពពោះជំងឺមិនឆ្លងផ្សេងៗទៀតលើសជាតិអាស៊ីតលើសសម្ពាធឈាមលើសជាតិខ្លាញ់ក្នុងឈាមលើសជាតិស្ករជំងឺទឹកនោមផ្អែម aktivat ទៅរកផលវិបាកធនធ្ងោនិងស្លាប់មុនអាយុលក្ខណៈលើពីនេះទៀតវាអាចបណ្ដាអាយុវ័យឈានទៅរកការប្រើប្រាស់គ្រឿងញៀននិងថ្នាំជក់ដែលប្រាជ្ញាពីសិលធម៌សង្គមតន្ទឹមនឹងនេះដែរគ្រឿងស្រវឹងបង្កឲ្យមានផលប៉ះពាល់ដូចជាអំពើហិង្សាការប្រព្រឹត្តបទឧក្រិដ្ឋចំនួនបុគ្គលការចំណាយថភិកាទៅលើការទិញគ្រឿងស្រវឹងការព្យាបាលសុខភាពគ្រោះថ្នាក់ចរាចរណ៍ នឹងការខាតបង់ផ្សេងៗក្រសួងសុខាភិបាលសូមអំពាវនាវដល់សាធារណជនទាំងអអស់ជាពិសេសយុវវ័យត្រូវជាវៀងពីការប្រើប្រាស់គ្រឿងស្រវឹងចំពោះអ្នកដែលធ្លាប់ប្រើប្រាស់គ្រឿងស្រវឹងសូមកំសាន្តរបងដោយလိုက်អ្នកកំពុងប្រើប្រាស់គ្រឿងស្រវឹងសូមកាត់បន្ថយឲ្យបានជាអតិបរមាដើម្បីសុខភាពរបស់អ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកផោះតាងថ្មីៗរបស់អង្គការសុខភាពពិភពលោកបានបញ្ញាញថា มันមានកម្រិតសวัสดิភាពនៃការប្រើប្រាស់គ្រឿងស្រវឹងនោះទេហើយគ្រប់ផលលទ្ធផលគ្រឿងស្រវឹងស្ថិតតែបង្កផលប៉ះពាល់ដល់សុខភាពសូមកុំប្រើប្រាស់គ្រឿងស្រវឹងនៅពេលកំពុងបើកបដឬកំពុងបញ្ជាគ្រឿងម៉ាស៊ីនផ្សេងផ្សេងពេលកំពុងមានផ្ទៃពោះនិងបំលៃដោះកូនឬអ្នកមានបញ្ហាសុខភាពផ្សេងផ្សេងក្រសួងសុខាភិបាលសូមអំពាវនាវដល់អាជ្ញាធរមូលដ្ឋានគ្រូសាសាលារៀន និងសហគមន៍ចូលរួមបង្កើតបរិយាកាសកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងដោយជីអប់រំផ្សព្វផ្សាយឲ្យបានទូលំទូលាយនិងលើកទឹកចិត្តគាំទ្រអ្នកប្រើប្រាស់គ្រឿងស្រវឹងឲ្យលះបង់ការប្រើប្រាស់គ្រឿងស្រវឹងសូមស្ថាប័នផ្សេងទៀតចូលរួមជួយគ្រប់គ្រងនិងទប់ស្កាត់ការប្រើប្រាស់ផលិតផលគ្រឿងស្រវឹងតាមរយៈការឆ្លើយតបពហុវិស័យដោយផ្ដោតលើការរៀបចំលិខិតបទដ្ឋានកត្យុធពពន់ផ្សេងផ្សេងទៀត ក្នុងការជំរុញការផ្លាស់ប្តូរអេរយាប័តបុគ្គលក្រសួងសហគមន៍ឲ្យជ្រើសរើសទំលាប់រស់នៅដោយគ្មានផលិតផលគ្រឿងស្រវឹងសមអាញាថៅដែនដីសហការក្របក្រងការដាក់ស្លាកបាណោបផ្សព្វផ្សាយអំពីផលប៉ះពាល់សុខភាពពីការប្រើប្រាស់គ្រឿងស្រវឹងក្រសួងសុខាភិបាលបានបន្តធ្វើការជួនដំណឹងដល់សាធារណជនអំពីបម្រាមធាតោកនឹងបញ្ហាសុខភាពសាធារណៈតាមឆាណែល Telegram នឹងទំព័រ Facebook ផ្លូវការរបស់ក្រសួងសុខាភិបាលក៏ដូចជាទំព័រ Facebook ផ្លូវការរបស់មជ្ឈមណ្ឌលជាតិលើកកម្ពស់សុខភាពនិងគេហៈទំព័រ www.nchp.gov.kh សម្រាប់ប៉ odim បន្ថែមសូមតាកតោងលេខទូរស័ព្ទទាន់ហេតុការរបស់ក្រសួងសុខាភិបាលលេខ115ដៃអត់កន្ល័យលេខមហាសម្បត្តិលោតូ100រៀលសំងាត់ថិតក្នុងដៃនេះ Hello to my សបាយឈ្នះកកកកកងស្រួលលេងឈ្នះច្រើនក្រុមហ៊ុនលៀបមហាសម្បត្តិលោតូមានអាសយដ្ឋាននៅក្នុងបរិយអូគីដេ2ផ្លូវ2004ខណ្ឌសែនសុខរាជធានីភ្នំពេញព័ត៌មានលម្អិតសូមទំញាក់តំណងតាមទូរស័ព្ទលេខ023 93ដាវ157តំណែងតំណងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ097 44174ឬ096 218 6